ឥឡូវយើងកលេចមកតាមដានទស្សនាវគ្គមិនជាបន្តទៅប្រិមិត្តចឹងនៅក្នុងហេតុការណ៍ក៏ដូចជារឿងរ៉ាវដ៏ចម្លែកនេះផ្ទាល់គឺស្ត្រីម្នាក់ដែលគាត់បានធ្វើដំណើរចូលទៅកាន់ទីតាំងមួយហើយគាត់ក៏បានជួបនៅរឿងនឹកស្មានម្ដងដូច្នេះគាត់ក៏ធ្វើការរៀបរាប់ក៏ដូចជាបង្ហាញនៅคลิปវីដេអូដើម្បីបងប្អូនយើងនឹងបានឃើញនៅដំណើរនៃការជួបរឿងរ៉ាវដ៏ចម្លែករបស់គាត់នៅក្នុងព្រៃនៅផ្ទាល់តែម្ដងឥឡូវបងប្អូនយើងមើលទៅគឺនៅទីតាំងនៃផ្លូវមួយកន្លែងហើយពេលដែលគាត់កំពុងតែធ្វើដំណើរសុខៗនោះក៏ស្រាប់តែដល់កន្លែងដើមឈើមួយនោះក៏មាននៅអ្វីមួយយ៉ាងគឺអើតក្បាលចេញពីកន្លែងដើមឈើនោះមកមើលគាត់នៅផ្ទាល់តែម្ដងហើយក៏បានបាត់ពីទីតាំងនៅផ្ទាល់តែម្ដងប្រិមិត្តហើយក្នុងคลิปនេះខ្ញុំក៏មិនដឹងថាវាជាអ្វីពិតប្រាកដទេប្រិមិត្តប៉ុន្តែទម្រង់បែបបទក៏ដូចជារូបរាងដែលចេញមកនឹងវាហាក់បីដូចជាលក្ខណៈប្រភេទនៃមនុស្សនឹងច្រើនជាងអញ្ចឹងណាមនុស្សនៅស្អីគេបងប្អូនយើងតែនិយមថាខ្មោចណាតែវាចេញមកនៅក្នុងពេលរាត្រីឬក៏ចង់លងបន្លាចអីយ៉ាងណាក៏យើងមិនដឹងដែរប៉ុន្តែអ្វីដែលគាត់ចង់ធ្វើការចែករំលែកក៏ដូចជាការជួបផ្ទាល់ហើយបង្ហាញបងប្អូនយើងនឹងបានទស្សនាតែប៉ុណ្្នឹងឯងអញ្ចឹងណាអូខេតោះឥឡូវយើងងាកមកមើលនៅហេតុការណ៍បន្តមួយទៀតប្រិមិត្តអញ្ចឹងរឿងរ៉ាវដ៏ចម្លែកនេះផ្ទាល់តែម្ដងគឺយើងបានឃើញហើយនៅក្នុងផ្ទះរបស់គាត់មួយកន្លែងវាផ្សេងហ្នឹងគឺម្ចាស់ផ្ទះហ្នឹងគឺគាត់ធ្វើការចែករំលែកនៅរឿងរ៉ាវដែលខ្លួនគាត់ហ្នឹងបានជួបផ្ទាល់នៅកន្លែងផ្ទះបាយប្រិមិត្តតែអ្វីដែលបងប្អូនយើងបានឃើញស្រាប់ហើយនិយាយអំពីសម្ភារៈដូចជាគ្រឿងមួយចំនួននៅក្នុងផ្ទះបាយរបស់គាត់នោះគឺមានលក្ខណៈជ្រុះឬក៏កាយដោយខ្លួនឯងនឹងតែម្ដងវាហាក់បីដូចជាមានអ្នកទី2ហ្នឹងគឺទៅរុកទៅរើទៅទាញទៅប៉ះទៅពណ៌ធ្វើឲ្យសម្ភារៈនៅក្នុងផ្ទះបាយរបស់គាត់ហ្នឹងគឺមានលក្ខណៈប្លែកនឹងតែម្ដងអញ្ចឹងវាជារឿងមួយដែលពិតជាគួរឲ្យព្រឺព្រួយញ៉ាំផងដែរហើយអ្នកដែលធ្លាប់បានឃើញនៅហេតុការណ៍រឿងរ៉ាវដ៏ចម្លែកដោយគាត់ហ្នឹងគឺយើងយល់អារម្មណ៍នឹងហើយថាវាជាអ្វីពិតប្រាកដអញ្ចឹងណាហើយមិនត្រឹមតែសម្ភារៈទេរឿងរ៉ាវជាច្រើនទៀតប្រិមិត្តវាច្រើនមែនទេអញ្ចឹងណាតោះឥឡូវយើងមកចាប់អារម្មណ៍នៅយុវជនមួយក្រុមឥឡូវនេះគឺថាយុវជនមួយក្រុមនេះគឺគាត់បានមកកាន់នៅអាគារចាស់មួយកន្លែងនឹងតែម្ដងប្រិមិត្តហើយយើងក៏មិនទាន់ដឹងថាយុវជនមួយក្រុមនោះគឺគាត់មានភាពប្រសពក៏ដូចជាក្លាហានយ៉ាងណាទេហើយអ្វីដែលសំខាន់ជាងនេះទៅទៀតអាគារហ្នឹងគឺមានលក្ខណៈហាមឃាត់មិនឲ្យមនុស្សនោះគឺចូលទេហើយយើងមើលបែបបត់លក្ខណៈរឹកពីក្រៅទៅអាគារហ្នឹងគឺចាស់ទ្រុឌទ្រោមទៅហើយប៉ុន្តែយើងក៏មិនទាន់ដឹងថានៅខាងក្នុងហ្នឹងគឺមានអ្វីឬក៏រឿងរ៉ាវអ្វីកើតឡើងនោះទេឥឡូវយើងទៅធ្វើដំណើរចូលទៅជាមួយក្រុមពួកគាត់នៅផ្ទាល់តែម្ដងថាតើពួកគាត់នៅបានឃើញនៅហេតុការណ៍អ្វីនៅក្នុងអាគារផ្ទាល់ហើយបងប្អូនយើងមើលទៅសភាពត្រង់ទ្រាយក៏ដូចជាបែបបត់នៅក្នុងអាគារនេះក្រិចមែនទេប្រិមិត្តបោក Oh my god បោកហើយបងប្អូនយើងមានចាប់អារម្មណ៍មានឃើញអ្វីមួយដ៏ចម្លែកទេប្រិមិត្តគឺនៅក្នុងអាគារហ្នឹងពេលដែលគ្នាគាត់បានគវាសកាមេរ៉ាទៅក៏ស្រាប់តែឃើញនៅអ្វីមួយយ៉ាងគឺប្លែកមែនតែប្រិមិត្តយើងក៏មិនដឹងថាជាមនុស្សឬក៏ជាខ្មោចអ្វីនោះទេគឺរុំកណាត់សហើយសក់ហ្នឹងគឺវែងមែនតែគឺអង្គុយយកខ្លួននឹងផ្ទាល់ឡើងតែម្ដងហើយពេលដែលគ្នាគាត់ក៏ដូចជាក្រុមគាត់បានឃើញហេតុការណ៍នោះក៏ប្រាប់តគ្នាទៅម្នាក់រត់ទៅលិចម្នាក់រត់ទៅកើតហ្នឹងទៅគឺចេញពីអាគារហ្នឹងយ៉ាងលឿនតែម្ដងដោយសារតែស្ថានភាពក៏ដូចជាស្ថានភាពមើលទៅនឹងវាមិនសូវជាអំណោយផលណាហើយធ្វើគាត់ភ័យស្រស់ស្លោនឹងតែម្ដង Oh my god អូខេតោះឥឡូវយើងមកមើលពីហេតុការណ៍រឿងរ៉ាវដ៏ចម្លែកមួយដែលកាមេរ៉ាសុវត្ថិភាពបានដាក់ឲ្យចោលនៅជ្រុងនៃអាគារមួយកន្លែងយូរទៅក៏សកម្មភាពក៏ដូចជារឿងដ៏ចម្លែកក៏បានកើតឡើងផ្ទាល់ឡើងតែម្ដងធ្វើឲ្យកាមេរ៉ាសុវត្ថិភាពនោះបានក្តោបនៅស្មៅនៅអ្វីដែលបងប្អូនយើងបានឃើញហើយ
từ môn là mình tích nè đó dương mười xả mấy để lại xây nhà rồi qua cái hòn nó bong phôn mình khơi vay môi chầm lại chứ cứ miên sầm máu mà nó cứ thà đa cắt đâu là tì năng toàn là tại một đồng mật riêng ở priel so nó cứ đào từ dạng lươn tại một đồng anh ấy cứ camera sập tập nó cứ bàn cái đọc nơi tại tập hiệp nó sài như mình tên hay bớt là thay chiều mình đục với mình chỉ là cái nát tranh máu bài sầm máu nữa thì chẳng là phải mật anh ấy phải chỉ hạ mình đục ấy đào chỉ mấy cái dương mình đang đá ok tao hà lợi dương màu can vẹn phải chọc tại một đồng bây clipนี้ก็ខ្ញុំមកធ្លាប់បានលើកឡើងម្ដងហើយប៉ុន្តែអត់ចាំថានៅក្នុង channel មួយណាឥឡូវយើងមកមើលបងប្រុសម្នាក់ដែលជាជនជាតិជប៉ុនបន្តិចកូរ៉េបន្តិចគឺយើងមិនដឹងដែរប៉ុន្តែអ្វីដែលសំខាន់គឺគាត់កំពុងតែនៅក្នុងបន្ទប់ម្នាក់ឯងហើយដល់ពេលនៅក្នុងបន្ទប់ម្នាក់ឯងទៅយប់ជន់កាន់តែជ្រៅទៅហើយក៏ស្រាប់តែឮសំឡេងអ្វីមួយយ៉ាងដូចជាមិនសូវជាសំណុកនៅក្នុងខ្លួននឹងទេប្រិមិត្តហើយរៀងដូចពីnày những cái điện cà lạp cả bay đôi chim nhiên là bay mà cha nó chậm lại này thằng thì biết nó cơ quan chậm đang của cả đào tranh mò hàng cài một tôm nó có sắp được đúng rồi nè nó cứ bình luôn là rốt sập tay mò ở luôn quạt nó to lần tạm đó nè mò bồn chưa mưa mới nè rốt mò sập tay luôn quạt nó giang luôn lần tạm đó rồi thua bỏ rót để chơi nơi hai ca rương rau rồi cua bự qua rồi này có bán cha tranh ông pi mình tụt nâng rồi có tè nâng giang lươn nâng tại mà nó bị bật lên màu lại cái bài sro tại mà đó này này nhông có đăng thai vì chỉ cá cắt to rồi có giờ cá sầm đây như trong mạch tế rồi trên này mà pôn đây còn pôn tại tu sana nó cứ xôm mưa bà con tại đây vì cha là nạn nhiên tha vì chỉ cá bứt rồi có chỉ cá sầm đây chẳng cái nào mà pôn bứt có bứt tới và họ từ chẳng cái nào xong ở con trán sầm rạp cả trong này về lia đồng biên tầm lấy đã bỏ ôn màu tam đàn tu sơ đà miền cả thà tiệp bài nâng cả đẹp trong được nhằm bạn toàn là pháo đài nhằm bạn còn xong khăn tay ở phơi tô rồi nơi cầm họ khỏi con việc phải cả thà tiệp bài tới mình từ tầm nón tròn trong đây tam mũi của xong mà chia sài để chọn cối và bộ này mình toàn bạn subscribe xong người ta subscribe đã mũi làm vậy để tụi bạn bị thâu mấy chia mình đó tiền à con hãy giờ chạm mà chụp nhé nơi ở vẽ cối chia mình đó tiền bye bye